ធ្នាក់ញីបងប្អូននេះស៊ីចំណេញមន់បកែឈរប៉ុន្តែលេងលុបឡើងទៅពេកក្បាលហើយបងប្អូនចង់បានយកទៅលេងដល់លេងចង់ជើងដូចខ្ញុំអញ្ចឹងហើយបើសិនយើងចង់លេងលុបដល់យកបងបិទដបៅបិទឲ្យកន្លែងក្បាលវាទៅពេកបន្តិចមកវាឈាមនេះកែឈរកែនេះចាប់គ្រាប់មិញឆ្ងាញ់ជាងនេះចាប់ញីទៅរត់ដល់ដេញលេងដូចឈ្មោលខ្លួនអញ្ចឹងដែរជួបនេះញីតែ3គ្រាប់ហើយគ្រាប់ទី3ហើយមីញីហ្នឹងពីរគ្រាប់ទៀតនៅម៉ូតូហ្នឹងហើយបងប្អូនចង់បានតាក់ទងមកវាទៅពេកក្បាលខ្ញុំលក់អត់ថ្លៃទេមែននេះស៊ីចំណៃមន់ធាត់អត់ស្គមទេ3គ្រាប់ដែរឈ្មោល2មេ1មេឆ្ងាញ់មកចេះរត់មកដាញ់ម្លេងនងហូយ